ម្ហូបមួយចានមានរសជាតិឆ្ងាញ់យើងញ៉ាំទៅឆ្ងាញ់ហើយប៉ុន្តែបើសិនជាយើងដឹងអា storytelling ហ្នឹងណារសជាតិមួយចាននៃម្ហូបមួយចានហ្នឹងដូចនឹងបញ្ចប់អីប្រភពមកពីណាធ្វើបែបណាបែបណាហ្នឹងវាឫតតែមានអត្ថន័យអញ្ចឹងបើសិនជាភ្ញៀវទេសចរដែលនៅក្នុងមកក្នុងខេត្តសៀមរាបនេះគាត់ចំណាយពេលតែ2ម៉ោងជើញគាត់ទៅនៅគាត់ចុះទៅគាត់ទិញក្តោយគាត់ធ្វើអីក្តោយភូមិមួយហ្នឹងដែលជាម្ហូបស្រុកខ្មែរហ្នឹងបើសិនជាគាត់មកមួយលានអ្នកគាត់ស្គាល់ម្ហូបមួយលានអ្នកឯទោះ3ម៉ោងម្ហូបមួយមុខក្តោយពីរមុខក្តោយបើគាត់មក3លានអ្នកហើយគាត់តើ3លានអ្នកមួយលានអ្នកពីរលានអ្នកហ្នឹងគាត់នឹងយកអាហ្នឹងទៅផ្សព្វផ្សាយពីមិត្តភ័ក្តិបងប្អូនគាត់ស្រុកប្រទេសគាត់បានប៉ុណ្ណាឃើញថា view ដូចពេលព្រឹកពេលថ្ងៃអញ្ចឹងក៏ដើរលេងទៅផ្សារទៅ community ទៅភ្នំទៅអីហ៎តែពេលល្ងាចគាត់ដឹងតែចូលមកក្រុងវិញគាត់ត្រូវទៅរកអីហូបតែអ្វីដែលគាត់ទៅរកអីហូបហ្នឹងជួនកាលគាត់ទៅភោជនីយដ្ឋានបរទេសគ្នាគាត់អញ្ចឹងទៅទៅផាប់ផឹកអីអញ្ចឹងទៅយើងអត់ទាន់មានកន្លែងណាមួយដែលតាក់ទាញឲ្យគាត់ទៅឯងពេលល្ងាចឡើងហ្នឹងចេះបើអាចយើងមានទីតាំងណាមួយនៅក្នុងក្រុងសំរុំធ្វើពីម្ហូបខ្មែរគុណភាពល្អតែត្រូវស្តង់ដារបរទេសខ្ញុំជឿថាគាត់ប្រកាសជាទៅសាបច្ចុប្បន្ននេះយើងឃើញថាមានអាជីវកម្មជាច្រើនតាក់ទងមួយម្ហូបអាហារហើយក៏ដូចជាការនាំចូលម្ហូបអាហារជាច្រើនផងដែរអញ្ចឹងសូមអញ្ជើញលោកពុនរាយក្នុងការដែលបកស្រាយមួយចំនួនតាក់ទងនឹងវិស័យម្ហូបអាហារបាទសូមជម្រាបសួរបងសូមជម្រាបសួរតើលោកពុនរាយមានវិធីសាស្ត្របែបណាដើម្បីតាមឲ្យទាន់នៅនិន្នាការម្ហូបអាហារសម្រន់ទៅពេលបច្ចុប្បន្នក៏ដូចជាទៅអនាគតដែរអញ្ចឹងយើងមើលឃើញថាដោយបទពិសោធន៍ជាក់ស្ដែងអ្វីដែលខ្ញុំបានព្យាយាមតាមឲ្យទាន់ហ្នឹងគឺយើងមើលទៅខាងក្រៅឲ្យបានច្រើនដើរឲ្យបានច្រើនហើយមើលនិន្នាការក្នុងតំបន់ក៏ដូចជាពិភពលោកថាតើប្រទេសគេអភិវឌ្ឍហ្នឹងគេដើរដល់ណាអញ្ចឹងប្រទេសយើងជាប្រទេសដែលកំពុងអភិវឌ្ឍអញ្ចឹងយើងពិតជាដើរតាមក្រោយគេអញ្ចឹងយើងមើលឃើញថាប្រទេសដែលគេកំពុងអភិវឌ្ឍហ្នឹងគេដើរដល់ណាយើងព្យាយាមយកអ្វីដែលជានិន្នាការរបស់គេដែលគេដើរមុនហើយយើងយកមក apply ជាមួយយើងហើយយើងមើលឃើញថាgeneration បន្ទាប់នេះវាអត់មានដូច generation ពីមួយជំនាន់ទៅមួយជំនាន់ទេអញ្ចឹងយើងព្យាយាមមើលថាតើ trade របស់គាត់ទំលំទំនោរបស់គាត់នឹងទៅបែបណាឧទាហរណ៍ជាក់ស្ដែងថាឥឡូវនេះសម្រាប់លោតឆានៅពេលបច្ចុប្បន្នគឺគាត់អាចញ៉ាំនៅនឹងគាត់ចង់ញ៉ាំគាត់អាចញ៉ាំនៅនឹងហាងបានប៉ុន្តែខ្ញុំបានព្យាយាម move on វាទៅថាធ្វើម៉េចដើម្បីបង្កភាពងាយស្រួលដល់អតិថិជនក៏ដូចជាអ្នកដែលគាត់ចង់ញ៉ាំលោតឆាដោយមិនចាំបាច់មកហាងផ្ទាល់ម្ហូបអាហារដូចជាលោតឆាអញ្ចឹងវាមាន challenge អីច្រើនណាស់ទេបើយើងព្រឹកជាច្រើន challenge ក៏ពិតតាក់ទងទៅនឹងបញ្ហាប្រឈមព្រោះដោយសារតែការផ្លាស់ប្ដូរមួយមួយវាអត់ងាយអាចសម្របទៅតាមអតិថិជនបានទេបានន័យថាប្រជាជនក៏ដូចជាអតិថិជនដែលគាត់ធ្លាប់ទទួលអិរិយាបថបែបណាពីមុនលក្ខណៈប្រពៃណីហើយអ្វីដែលគាត់ធ្លាប់ទទួលយកបាននៅពេលដែលយើងឆែងទម្លាប់របស់គាត់គឺពិតជាមិនងាយទេជាបទពិសោធន៍មុននឹងយើងធ្វើការផ្លាស់ប្ដូរអីមួយយើងតែងតែធ្វើការ survey យើងតែងតែធ្វើការសួរទៅអតិថិជនរបស់យើងមុនថាតើបើសិនជាយើងចង់ធ្វើការផ្លាស់ប្ដូរបែបនេះតើមានការគ្រប់គ្រងប្រមាណភាគរយហើយយើងមើលឃើញថាបើសិនជាមានការគ្រប់គ្រងច្រើនយើងនឹងផ្លាស់ប្ដូរមួយដំណាក់កាលមួយដំណាក់កាលដើម្បីឲ្យស្របនឹងអ្វីដែលយើងចង់ផ្លាស់ប្ដូរហើយអ្វីដែលគាត់ទទួលយកបានពន្យាយល់យ៉ាងណាដែរចំពោះការប្រកួតប្រជែងម្ហូបអាហារនៅតាមដងផ្លូវនៅខេត្តសៀមរាបក៏ដូចជាទីក្រុងភ្នំពេញដែរចំណីអាហារតាមដងផ្លូវខ្ញុំឃើញថាមានការប្រជួតប្រជែងកាន់តែច្រើនហើយកាន់តែខ្លាំងដោយសារតែនិន្នាការក៏ដូចជាការវិវត្តទៅមុខជាបន្តបន្ទាប់របស់ Street Food នេះយើងឃើញថាកាន់តែមានកំណើនច្រើនប៉ុន្តែអ្វីដែលខ្ញុំមើលឃើញថាប្រជាពលរដ្ឋក៏ដូចជាអ្នកដែលគាត់រោស៊ីតាក់ទងទៅនឹងរបរហ្នឹងគឺគាត់មិនទាន់មានគំនិតថ្មីច្រើននវានុវត្តបានន័យថា
ទៅយើងមើលឃើញជាក់ស្ដែងអ្វីដែលពួកគាត់លក់គឺវាស្រៀងគ្នាស្រៀងគ្នាច្រើនហើយមួយទៀតនៅពេលដែលគាត់លក់ឧទាហរណ៍ថាអ្នកណាម្នាក់ដែលគាត់ធ្វើអីមួយកំពុងតែ trend កំពុងតែជោគជ័យហើយកំពុងតែមានការគ្រប់គ្រងអ្នកផ្សេងទៀតហ្នឹងគាត់ចាប់ផ្ដើមធ្វើដូចគ្នាអញ្ចឹងខ្ញុំមិនដឹងថាខ្ញុំមើលឃើញតើអាយឬក៏បងមើលឃើញដែរថាតើអាពេលបច្ចុប្បន្ននេះអា trend ដូចឥឡូវមានមហោបាហាមួយចំនួននៅពេលដែលគាត់ធ្វើចាប់ផ្ដើមផ្ទុះគឺគាត់នាំគ្នាធ្វើតាមគ្នាមិនថាចំណីអាហារមិនថា drink មិនថាឲ្យដូចនៅពេលបច្ចុប្បន្នហ្នឹងគឺកំពុងល្បី fashion cream នឹងឃើញថាម្នាក់គឺគាត់ទៅតាមគ្នាអញ្ចឹងហ្មងវាអត់មានអីដែលថ្មីមួយហើយយើងព្យាយាមរកអីដែលថ្មីឲ្យបានច្រើនហ្នឹងទេហ្នឹងគឺជាអ្វីដែលខ្ញុំមើលឃើញហ្នឹងហើយខ្ញុំមើលឃើញស្រៀងពុនរាយដែរនិយាយទៅនៅលើទីផ្សារវាតាក់ទងជាមួយនឹងការច្នៃប្រឌិតអញ្ចឹងនៅពេលដែលយើងច្នៃប្រឌិតអ្វីដែលថ្មីមួយមានការចាប់អារម្មណ៍មានការគ្រប់គ្រងយើងប្រកបជាអាចរកចំណូលពីនឹងបានច្រើនអញ្ចឹងបន្ទាប់មកទៀតប្រកបណាប្រកបជាគេធ្វើតាមយើងឯងព្រោះវាអត់មានជា license ឬមួយក៏ trademark អីដែលគេមិនអាចធ្វើបានទេអញ្ចឹងវាជារឿងធម្មតាសម្រាប់តែខ្ញុំយល់អញ្ចឹងសំខាន់តើតើយើងធ្វើម៉េចឲ្យផលិតផលរបស់យើងថ្មីរហូតប្លែករហូតមែនទេអញ្ចឹងវាត្រូវការយើងមាន innovation ដែរ innovation បាទអញ្ចឹងការធ្វើតាមវាជារឿងមួយសំខាន់គេធ្វើតាមយើងដូចយើងអត់សេវាកម្មគុណភាពដូចគ្នាអត់មែនទេអញ្ចឹងឲ្យតែយើងនៅតែខ្លាំងគាត់ថាការរោស៊ីវានៅតែអាចនាំមុខបានហើយអតិថិជននៅតែអាចទុកចិត្តយើងបានអញ្ចឹងពុនរាយគិតយ៉ាងម៉េចដែរចំពោះម្ហូបខ្មែរតើតើវាមានសារៈសំខាន់ហើយវាមានគុណតម្លៃប៉ុណ្ណាដែរចំពោះស្រុកខ្មែរយើងក៏ដូចជាឲ្យភ្ញៀវទេសចរជាតិនិងអន្តរជាតិបានស្គាល់ដែរអាហារប្រចាំប្រទេសហើយប្រចាំតំបន់វាពិតជាមានសារៈសំខាន់ខ្លាំងមិនត្រឹមតែដើម្បីការរស់នៅរបស់ប្រជាជនយើងទេប៉ុន្តែវាសារៈសំខាន់ទាក់ទងទៅនឹងការរក្សានៅប្រពៃណីវប្បធម៌របស់ប្រទេសមួយហើយមិនតែប៉ុណ្ណោះឥឡូវនេះពេលបច្ចុប្បន្នបើនិយាយអំពីក្នុងខេត្តសៀមរាបរបស់យើងហ្មងទាក់ទងនឹងវិស័យទេសចរគឺក៏ជាការចូលរួមមួយចំណែកយ៉ាងសំខាន់ដែរដែលបង្ហាញពីចំណីអាហារប្រចាំតំបន់ប្រចាំប្រទេសរបស់យើងទៅភ្ញៀវទេសចរហើយបើអ្វីដែលតាមខ្ញុំដឹងព័ត៌មានមកក្រសួងទេសចរគឺគាត់កំពុងតែដុតដៃដុតជើងខ្លាំងដើម្បីធ្វើឲ្យម្ហូបអាហារហ្នឹងคล้ายជាចំណាប់អារម្មណ៍មួយតាក់ទាញភ្ញៀវទេសចរក្រៅពីប្រាសាទនិងតំបន់វប្បធម៌របស់យើងអញ្ចឹងខ្ញុំគិតថាគុណតម្លៃដែលมันអាចកាត់ថ្លៃបានទី1គឺដើម្បីចូលរួមចំណែកនៅពេលដែលវិស័យម្ហូបអាហារនេះចម្រើនវាវិស័យពាក់ព័ន្ធជា ecosystem ហ្នឹងវាច្រើនចូលរួមគ្នាហើយមួយទៀតគុណតម្លៃដែលខ្ញុំមើលឃើញថាយើងបានរក្សានៅតម្លៃប្រពៃណីវប្បធម៌របស់ប្រទេសមួយពីព្រោះបើសិនជាយើងមិនយកចិត្តទុកដាក់ទៅលើម្ហូបអាហារហ្នឹងទេវានឹងបាត់ហើយនៅពេលបច្ចុប្បន្នខ្ញុំឃើញថាមានការនាំចូលឬក៏ការយកផលិតផលក៏ដូចជាម្ហូបអាហារបរទេសយកមកព្យាយាមលក់នៅស្រុកខ្មែរហ្នឹងវាជារឿងមួយដែលយើងមិនអាចខាត់ខាំងបានព្រោះវាជាទីផ្សារសេរីប៉ុន្តែក៏ជាការផ្ដាំផ្ញើក៏ដូចជាសារនាំមួយថាយើងធ្វើកុំឲ្យវាបាត់អីយត់ដែលជាអត្តសញ្ញាណរបស់យើងហ្នឹងគឺជារឿងសំខាន់នៃគុណតម្លៃខ្ញុំមើលឃើញពីរហើយខ្ញុំសង្ឃឹមថាប្រជាជនខ្មែរយើងទាំងអស់នៅតាមតំបន់មួយមួយនឹងព្យាយាមអភិវឌ្ឍនៅចំណីអាហារក៏ដូចជាម្ហូបអាហារប្រចាំតំបន់រៀងខ្លួនឲ្យវាជា unique បានន័យថានៅពេលដែលគេទៅសៀមរាបគេទៅរកអ្វីដែលជាអាហារប្រចាំតំបន់សៀមរាបទៅដល់បាត់ដំបងគេទៅរកគេចង់ទៅញ៉ាំអាហារហ្នឹងគេចង់ទៅបាត់ដំបងដោយសារតែគេចង់ភ្លក់អាហារពួកពេលខ្លះទេសចរដោយប្រទេសដែលគេអភិវឌ្ឍច្រើនគេចង់ទៅប្រទេសមួយពេលខ្លះគេចង់ទៅឃើញហើយប៉ុន្តែគោលបំណងខ្លះគឺគេទៅdirect ទៅរោម្ហូបអាហារនឹងតែម្ដងហើយក្នុងខេត្តសៀមរាបរបស់យើងក៏ខ្ញុំមើលឃើញថាមានក្រុមហ៊ុន
ទេសចរមួយចំនួនហើយចាប់ផ្ដើមធ្វើតេតូនទៅនឹងវិស័យគេហៅថា food tour បានន័យថាគាត់លក់កញ្ចប់ package របស់គាត់នឹងមិនមែនលក់ប្រាសាទទេប្រាសាទជាផ្នែកមួយប៉ុន្តែគាត់មានកញ្ចប់សម្រាប់លក់ជូនភ្ញៀវទេសចរគឺជាការដើរភ្លក់អាហារតាមដងផ្លូវរបស់ប្រទេសកម្ពុជាហើយបើ apply មកវិញដូចហាងរបស់ខ្ញុំក៏មានភ្ញៀវមានទัวដែលគាត់នាំភ្ញៀវបរទេសទៅចូលដែរទៅញ៉ាំរសឆាញ៉ាំនំបុឆាយដូចនេះហ្នឹងហើយអរគុណអឺបានចែកម្លេះហ្នឹងខ្ញុំក៏មានការចែកម្លេះខ្លះដែរដោយសារខ្ញុំក៏នៅក្នុងវិស័យម្ហូបអាហារខ្លះដែរឃើញថាមានការគ្រប់គ្រងពីរដ្ឋាភិបាលច្រើនសម្រុំទៅថាតើហេតុអ្វីបានជាយើងចាំបាច់ត្រូវតាលើកតម្កើងម្ហូបខ្មែរយើងវាជាផ្នែកមួយដែលសំខាន់ដើម្បីឲ្យគេស្គាល់ថាប្រទេសយើងមានអរិយធម៌និងប្រពៃណីតាក់ទងទៅនឹងម្ហូបអាហារហ្នឹងវាផុសផង់ដូចគ្នាពីព្រោះបើនិយាយពីប្រាសាទយើងមានរាប់ពាន់ឆ្នាំប៉ុន្តែបើនិយាយពីប្រហូបមកក៏យើងវាមកតំណាល់គ្នានឹងដែរអញ្ចឹងខ្ញុំគិតថាយើងគួរតែចាំបាច់ដើម្បីរក្សាដើម្បីចងក្រងពីព្រោះបើយើងមិនធ្វើការរក្សាចងក្រងដូចខ្ញុំឃើញដូចសំលឹកឡើងគឺដូចឈីកណាស់ដែលគាត់ធ្វើដែលបងមានប្រសាសន៍មិញហ្នឹងគឺគាត់ព្យាយាមធ្វើឲ្យពីខ្ញុំបានគឺគ្រប់គ្រងយ៉ាងពេញទំហឹងពីព្រោះដើម្បីវាពីមួយចំនួនទៅមួយចំនួនកាលណាយើងធ្វើតគ្នាប៉ុន្តែអត់មានការតម្កល់ជាឯកសារណាទុកមួយវាធ្វើឲ្យរូបមន្តហ្នឹងវាคลายវាលែងជាអ្វីដែលជារូបមន្តដើមក៏ដូចជាប្រពៃណីដើមអញ្ចឹងបើសិនជាមានការធ្វើបែបហ្នឹងយើងមានការលើកតម្កើងវានឹងតម្កល់ទុកនៅឯកសារក៏ដូចជាតម្កល់ទុកនៅរូបមន្តហ្នឹងបានយូរអង្វែងមហូបបែបខ្មែរប៉ុន្តែឈ្មោះលើប្រជាជនយើងគាត់ហៅទៅដូចបែបថៃបែបអីវិញអញ្ចឹងអាហ្នឹងវាអាចនឹងប៉ះពាល់ដល់គុណតម្លៃរបស់ម្ហូបខ្មែរយើងហ្នឹងតាមលោកយងយើងសូមលើកឡើងពីប្រទេសថៃតិចទៅគេស្គាល់ផាត់ថៃដែលជាអាហារទូទៅគេស្គាល់ភ្ញៀវទេសចរក៏ស្គាល់ច្រើនប៉ុន្តែបើខ្ញុំបានមើលឃើញហើយក៏ដូចជាបានស្រាវជ្រាវតាក់ទងទៅនឹងប្រវត្តិរបស់ផាត់ថៃនេះគឺវាមានឥទ្ធិពលមកពីកន្ទាវឆារបស់ចិនអាហ្នឹងខ្ញុំមើលឃើញហើយផ្នែកមួយដែលខ្ញុំមើលឃើញมันប្រកាសថាត្រូវឬខុសទេប៉ុន្តែបើយើងមើលទៅគឺវាស្រដៀងគ្នាមែនទែនប៉ុន្តែអ្វីដែលគេអាចធ្វើមកបានហ្នឹងគេបានយកគុយទាវឆារបស់ចិនហ្នឹងមកធ្វើឲ្យคล้ายជាអត្តសញ្ញាណរបស់ប្រទេសគេអញ្ចឹងបើត្រឡប់មកវិញក្នុងនាមជាខ្ញុំជាអ្នកលោតឆាលោតឆាម្នាក់ខ្ញុំបានមើលឃើញថាប្រទេសខ្មែរក៏យើងមិនអត់ដែរតើតូនតំណងលោតឆាដូចគ្នាកាពិតក្នុងវេទិកានេះខ្ញុំចង់ចែកម្លេចដែរពួកអ្នកខ្លះគាត់អាចអត់ដឹងគាត់ថាលោតឆាបោះចិនលោតឆាបោះអ្នកនេះបោះអ្នកនោះខ្ញុំមិនអាចបដិសេធបានទេព្រោះវាគ្មានប្រភពណាមួយច្បាស់លាស់ប៉ុន្តែខ្ញុំសូមសរសើរថាប្រជាជនខ្មែរយើងតាំងពីដើមគាត់បានយកលោតឆាហ្នឹងមកឲ្យคล้ายបានន័យថាក្នុងជីវភាពរស់នៅរបស់គាត់ហ្នឹងគាត់បានយកមកបំលែងឲ្យคล้ายជារបស់ខ្មែរសុទ្ធសាធទៅហើយនៅពេលបច្ចុប្បន្នហើយខ្ញុំជាអ្នកលោតឆាម្នាក់ខ្ញុំបានសួរជនជាតិចិនច្រើនមែនទែនដែលធ្លាប់បានមកញ៉ាំលតឆាហើយសួរថាប្រទេសគាត់នឹងមានប្រភេទម្ហូបអាហារនឹងអត់គាត់ថាអត់មានប៉ុន្តែនេះมันប្រកាសថាចិនអត់មានទេប៉ុន្តែពីព្រោះចិនវាធំវាអាចលតឆាមកពីតំបន់ណាមួយរបស់ប្រទេសចិនប៉ុន្តែខ្ញុំជឿថាបើសិនជាលតឆាបែបយើងហើយមានទឹកជ្រលក់របស់ដូចរបស់យើងមានទឹកត្រីគឺខ្ញុំគិតថាពិបាកនឹងរកពីព្រោះវារាប់សិបឆ្នាំមកហើយវាបានខ្លាចជារបស់យើងហើយអញ្ចឹងអានេះវាមិនមែនជាដោយនំបញ្ចុករបស់យើងប៉ុន្តែលតឆារបស់យើងនឹងបានคล้ายជាមកជាចំណីអាហារប្រពៃណីរបស់ប្រជាជនកម្ពុជាហើយអញ្ចឹងខ្ញុំមិនគ្រប់ត្រូលឬក៏ខ្ញុំមិនលើកទៅចិត្តថានឹងវាជារបស់ចិនឬក៏របស់ពីណាទេលតឆារនឹងសូមនិយាយថាជារបស់ខ្មែរពីព្រោះយើងបានធ្វើមកជារបស់យើងហើយហើយក្នុងនាមខ្ញុំសូមទៅតិចទៀតទៅដោយសារតែខ្ញុំធ្វើការងារក្នុងលតឆារបស់ខ្លួនឯងនឹងខ្ញុំបានស្រាវជ្រាវច្រើនតកតងទៅនឹងប្រភេទឆារនឹងប្រទេសណាក៏មានដែរប៉ុន្តែបើលតឆារបស់យើងគឺយូនិកដោយសារអីដោយកាទៀវឆាដោយម៉ាឡេដោយឥណ្ឌូនេស៊ីគឺគេមានប្រភេទឆាដូចគ្នា
ប៉ុន្តែអ្វីដែលខ្ញុំមើលឃើញគឺគេឆាហើយគេដាក់គ្រឿងគេដាក់គ្រឿងទេសគ្រឿងអីនៅក្នុងនឹងតែម្ដងទឹកជ្រលក់ទឹកអីប៉ុន្តែលោតឆារបស់យើងយូននេះថាយើងឆាហើយយើងប្រើទឹកជ្រលក់ផ្សេងបានហើយយើងស្រូបយើងស្រូបហើយបានយើងញ៉ាំពិសេសគឺលោតឆារបស់ខ្ញុំដែលខ្ញុំលក់រាល់ថ្ងៃហ្នឹងគឺយើងអត់មានដាក់អីទេគឺយើងឆាលោតឲ្យឆ្អិនហើយគឺយើងប្រើសោះរបស់យើងហ្នឹងគឺអា special sauce របស់យើងហ្នឹងមកនឹងនិយាយពីលោតឆាក៏ខ្ញុំធ្លាប់សាកទៅហូបលោតឆារបស់លោកពុននរាយច្រើនដងដែរឃើញថាមានគុណភាពល្អមែនតែជាគុណតម្លៃមួយសម្រាប់ម្ហូបអាហារខ្មែរហើយខ្ញុំក៏ធ្លាប់និយាយទៅធ្លាប់សួរនាំជាមួយនឹងអ្នករ៉ូស៊ីនៅក្នុងវិស័យម្ហូបអាហារដែលគាត់ផ្គត់ផ្គង់ម្ហូបអាហារទៅបរទេសគាត់ថាយើងគួរតែនិយាយពី story ឲ្យបានច្រើនអញ្ចឹងម្ហូបមួយមុខរបស់ខ្មែរយើងយើងជឿថាប្រកបជាមាន story ឯងគ្រឿងអីអីសិតតែយើងអាចនិយាយពី story ពីវាបាននិយាយពីគុណប្រយោជន៍ការដាំដុះយ៉ាងម៉េចណាហូបទៅយ៉ាងម៉េចជួយសុខភាពយ៉ាងម៉េចអញ្ចឹងខ្ញុំគាត់ថាវិជ្ជាការមួយដែលល្អដែលយើងជាខ្មែរអាចនិយាយពីម្ហូបខ្មែរទៅដល់ភ្ញៀវទេសចរជាតិក៏ដូចជាអន្តរជាតិក៏បានស្គាល់អញ្ចឹងគាត់រត់ទៅចាប់អារម្មណ៍តែគាត់គ្រាន់តែហូបទេតែគាត់ដឹងថាអូខេតែពេលតែហូបទៅគាត់នឹងមានអារម្មណ៍បែបម៉េចពេលតែគាត់ហូបពេលតែគាត់ហូបហើយតើគាត់នឹងបានអីគេមកវិញសុខភាពល្អកម្លាំងខ្លាំងជាងមុនឬមួយក៏បញ្ញាឆ្លាតវាងវៃឧទាហរណ៍អញ្ចឹងណាបើក៏ចង់ឲ្យយើងហ៊ាននិយាយឲ្យបានច្បាស់ពីម្ហូបខ្មែរហ្នឹងអាហ្នឹងខ្ញុំគិតថាវាជារឿងសំខាន់បងពូរដោយសារតែពេលខ្លះម្ហូបមួយចានមានរសជាតិឆ្ងាញ់យើងញ៉ាំទៅឆ្ងាញ់ហើយប៉ុន្តែបើសិនជាយើងដឹងអា story telling ហ្នឹងណាអារសជាតិមួយចាននៃលោតឆាអត់មែនតែលោតឆាទេសូមអធិស្ឋានមកហូបមកចាននឹងដូចនឹងបិចប់អីប្រភពមកពីណាធ្វើបែបណាបែបណានឹងវារឹតតែមានអត្តន័យហើយបើនិយាយពីខ្ញុំវិញដូចគ្នាលោតឆាវាមានរឿងរ៉ាវច្រើនប៉ុន្តែក្នុងវេទិកានេះសូមមិនលើកឡើងទេបណ្ដាលបថាទៅញ៉ាំលោតឆាអាចមើលនៅលើជញ្ជាំងក៏ដូចជានៅក្នុងហាងគឺយើងមានតាក់ទងរៀបរាប់ពីប្រវត្តិហើយក៏សូមលើកទឹកចិត្តទៅកន្លែងផ្សេងផ្សេងដូចគ្នាព្យាយាមរកអា telling story ខ្លួនឯងហ្នឹងបកកើតឲ្យຕົកនៅក្នុងហាងដើម្បីអតិថិជនគាត់ទៅឲ្យគាត់ឃើញឲ្យគាត់យល់ឲ្យកាន់តែច្បាស់ពីប្រវត្តិរបស់ហាងមួយមួយដូចគ្នានឹងគឺជាអ្វីដែលខ្ញុំមើលឃើញពីព្រោះដូចបងលើកឡើងអញ្ចឹងវាជារឿងសំខាន់ដែលក្រៅពីរសជាតិឲ្យវាមាន telling story ពពោះប្រទេសខ្លះមួយចំនួនមហូបសាមញ្ញទេប៉ុន្តែតម្លៃថ្លៃមែនទែនពីព្រោះគេមិនមែនទៅញ៉ាំតែមហូបហ្នឹងទេគេចង់ទៅដឹងរឿងហើយគេចង់ទៅឃើញទីតាំងហ្នឹងវាមានប្រវត្តិបែបណាដូចប្រទេសវៀតណាមដែលអូបាម៉ាគាត់ទៅញ៉ាំកន្លែងមួយកន្លែងហ្នឹងប្រហែលជាបងប្អូនធ្លាប់ដឹងរឿងដែរគឺគាត់ទាំងចានទាំងតុកទាំងកៅអីហ្នឹងគឺគាត់ទុកតាំងជារឿងមួយដែរអាហ្នឹងវាជា telling story មួយអញ្ចឹងរហូតដល់គ្រាន់តែមានអ្នកចូលទៅប៉ុណ្ណោះគឺហាងគាត់ល្បីហើយដូចនៅប្រទេសថៃដូចគ្នាដូចដែលគេដើមមុនយើងសូមនិយាយច្រើនតិចទៅដោយសារតែយើងគួរតែរៀនសូត្រយើងមិនមែនលើកដំកើងឬក៏យើងនិយាយពីគេច្រើនប៉ុន្តែវាជាចំណុចដែលយើងគួរតែរៀនសូត្រពីគេដើម្បីយកមកធ្វើឲ្យវិស័យម្ហូបអាហាររបស់យើងហ្នឹងគឺមានការរីកចម្រើនអាហារខ្មែរក៏មានអត្តសញ្ញាណរបស់ខ្មែរហើយនឹងគុណតម្លៃរបស់ខ្មែរច្រើនគាត់ថាយើងមិនសូវបានឆ្នៃវាឲ្យមកជាការតាក់ទាញដោយអាចបំពេញតម្រូវការភ្ញៀវអឺរ៉ុបដែលគាត់មានតម្រូវការខ្ពស់ទៅលើម្ហូបអាហារទាំងគុណភាពទាំងសិល្បៈគេឃើញថាសិល្បៈម្ហូបអាហាររបស់គេល្អសម្បីតែគាត់ថាធ្វើម្ហូបអីបន្តិចគេធ្វើតែសិល្បៈជីវជីវទៅវាធ្វើឲ្យមនុស្សចាក់តាក់ទាញ
ការរៀបចំ decoration ម្ហូបអាហារក៏គឺថាសំខាន់ដែរដើម្បីឲ្យភ្ញៀវមកហើយគាត់ចាប់អារម្មណ៍ហូបអនាម័យអញ្ចឹងវាកតាគួរផ្សំច្រើនតទៅមួយម្ហូបអាហារដែលយើងត្រូវប្រកួតប្រជែងជាមួយនឹងប្រទេសច្រើនលើពិភពលោកតាមផ្សាយម្ហូបអាហារទៅតែមួយរយៈប្រហែលឆ្នាំក្រោយដែលយើងមានការប្រែប្រួលអភិវឌ្ឍច្រើនមានចំណេះដឹងច្រើនទៅលើម្ហូបអាហារតើពុននិយាយយល់យ៉ាងណាដែរចំពោះម្ហូបអាហារឧទាហរណ៍ថានៅថៃមានម្ហូបអាហារជាច្រើនតែគេល្បីលើពិភពលោកហ្មងណាបាទហើយក្នុងនោះដែរក៏ដូចជាឧទាហរណ៍ថាមុខកថាថៃហើយជាមួយនឹងគោឡើងភ្នំខ្មែរវាស្រដៀងគ្នាប៉ុន្តែការដែលគេផ្សព្វផ្សាយពីមុខកថាហ្នឹងរបស់ថៃហ្នឹងវាធ្វើឲ្យពិភពលោកទទួលស្គាល់ចឹងត្រឡប់មកវិញថាតើម្ហូបខ្មែរមិនក៏យើងមិនអាចធ្វើដូចគេមកពីកតាអីខ្លះដែលជាអតិពលបែបហ្នឹងពីខ្ញុំទៅខ្ញុំគិតថាវាមានរឿងច្រើនវាអត់អាចរឿងមួយផ្នែកដែលយើងមើលឃើញទេវាមានរឿងច្រើនដែលយើងមិនអាចផ្សព្វផ្សាយទៅដូចគេបានន័យថាប្រទេសគេហ្នឹងគេដើរមុនយើងច្រើនច្រើនឆ្នាំមែនទែនច្រើនទស្សវត្សមែនទែនហើយសំណួរដែលសួរថាតើមើលឃើញបែបណាដែលភាពខុសគ្នានេះខ្ញុំឃើញថាអានឹងវាត្រូវតែមានការចូលរួមពីគ្រប់ភាគីពាក់ព័ន្ធដើម្បីចូលរួមក្នុងការផ្សព្វផ្សាយទាំងអ្នកដែលមានឥទ្ធិពលនៅក្នុងប្រទេសជា influencer ឬក៏ជាអ្នកដែលគាត់មានអំណាចក្នុងការផ្សព្វផ្សាយក្នុងការធ្វើឲ្យផលិតផលគោឡើងភ្នំរបស់យើងហ្នឹងគឺត្រូវបានគេទទួលស្គាល់ហ្នឹងគឺជារឿងសំខាន់ហើយខ្ញុំគិតថាហ្នឹងយើងពិបាកក្នុងការទោះចិត្តឬក៏យើងវាតម្លៃថានឹងហេតុអីបានយើងមិនបានដូចគេពីប្រទេសរបស់យើងក្នុងកលៈទេសៈមួយដែលយើងកំពុងតែដុតដាច់ដូចជើងដូចគ្នាហើយខ្ញុំឃើញថាមិនមែនតែប្រទេសថៃទេដូចកូរ៉េឥឡូវយើងនិយាយពីគឹមឈីអ្នកណាក៏ស្គាល់ដែរហើយមិនបាច់និយាយថាគឹមឈីហ្នឹងរបស់កូរ៉េគ្រាន់តែយើងនិយាយថាគឹមឈីគឺគេស្គាល់ដល់កូរ៉េបាត់ហើយវាជាអាហារប្រពៃណីរបស់គេមួយដែលគេអាចធ្វើបានប៉ុន្តែខ្ញុំគិតថាយើងក៏នៅតែអាចធ្វើបានហើយម្ហូបដែលខ្ញុំមើលឃើញមិនថាតែជ្រក់ដូចគឹមឈីប្រភេទដូចគឹមឈីឬក៏ម្ហូបអាហារជាច្រើនប្រទេសខ្មែរគឺយើងមានគុណតម្លៃហើយមានសក្តានុពលក្នុងការផ្សព្វផ្សាយហើយយើងខ្វះតែម្យ៉ាងឯងធ្វើម៉េចឲ្យគេដឹងថាយើងមានរបស់ល្អយើងធ្វើម៉េចដើម្បីឲ្យគេដឹងថាយើងនេះមានម្ហូបអាមុខមានម្ហូបល្អល្អច្រើនដើម្បីធ្វើការផ្សព្វផ្សាយហើយមួយទៀតខ្ញុំមើលឃើញថាពេលខ្លះអាចអ្នកទស្សនាកំពុងទស្សនាឬក៏បងផ្ទាល់មិនបានចាប់អារម្មណ៍ឯអ្វីដែលខ្ញុំចាប់អារម្មណ៍បើនិយាយពីបាយសាច់ជ្រូកប្រទេសយើងក៏ពួកបរទេសក៏ស្គាល់ដែរបើយើង search នៅក្នុង Google ថា top street food in Cambodia គឺមានបាយសាច់ជ្រូកអាបាយសាច់ជ្រូកយើងហូបតាមផ្លូវបាយគេហៅបាយស្រូបណាបាទហ្នឹងហើយជ្រូកអាហ្នឹងគឺជារឿងគឺម្ហូបមួយដែលបរទេសក៏ស្គាល់ប៉ុន្តែខ្មែរខ្លះយើងក៏ដឹងឯងហើយអាហ្នឹងហេតុអីបានគេថាជា top street foodពីព្រោះអានឹងគឺជាអ្វីដែលរីខមិនពីភៀបអត់ទេដូចលោតឆាដូចគ្នាលោតឆាកាលពីឆ្នាំមុនត្រូវបាន CNC Travel Record ជាអាហារតាមដងផ្លូវដែលល្អជាងគេបំផុតទាំង50នៅក្នុងតំបន់អាស៊ីវាជារឿងដែលមានមោទនភាពហើយដែលខ្លួនយើងនេះពេលខ្លះយើងមិនសូវបានជួយផ្សព្វផ្សាយអានេះអាហារទាំងអស់នេះអញ្ចឹងដូចទាំងអស់ហ្នឹងមានអាមុខមានអីហ្នឹងគឺយើងគួរតែរុញបន្ថែមហើយខ្ញុំទៅក្នុងនាមជាអ្នកលោតឆាម្នាក់ខ្ញុំពិតជាត្រូវការការចូលរួមហើយមិនមែនថាតែលោតឆារបស់គ្រួសារលោតឆារបស់ពីណាក៏ដោយឲ្យវាคล้ายជាលោតឆានឹងតំណាងប្រទេសកម្ពុជាជាអាហារសម្រន់ដែលតំណាងប្រទេសកម្ពុជាហើយជួយរុញពីព្រោះมันអាចយើងម្នាក់ទៅធ្វើបានសម្រេចឯងអញ្ចឹងត្រឡប់មកវិញ
ម្ហូបខ្មែរគឺយើងពិតជាមានគុណតម្លៃហើយយើងមានសក្តានុពលយ៉ាងយើងមានច្រើនមែនទែនដែលយើងត្រូវធ្វើការរួមគ្នាដើម្បីធ្វើការផ្សព្វផ្សាយដើម្បីលើកតម្កើងក៏ដូចជាលើកកម្ពស់ម្ហូបអាហាររបស់ប្រទេសកម្ពុជាយើងតែខ្ញុំនៅតែឃើញថាពីខ្លះដូចការជំរុញក្នុងវិស័យហ្នឹងនៅមានកម្រិតតិចតួចដល់ហើយអញ្ចឹងសម្រាប់ពុនរីថាគិតថារួមចំណែកមិនដើម្បីអាចជួយជំរុញអាវិស័យយើងមិនថាតែលោឆាប៉ុន្តែយើងចង់ជំរុញវិស័យផ្សេងផ្សេងទៀតម្ហូបអាហារផ្សេងផ្សេងទៀតដែលអាចគិតថាអីគេខ្លះដែលយើងអាចគួរតែធ្វើបានអ្វីដែលខ្ញុំមើលឃើញដើម្បីជំរុញម្ហូបអាហាររបស់ខ្មែរយើងឲ្យកាន់តែទូលំទូលាយក៏ដូចជាបរទេសបានស្គាល់អ្វីដែលខ្ញុំមើលឃើញទី1គឺដោយបងមានប្រសាសន៍ហើយវាត្រូវការចូលរួមពីគ្រប់ភាគីពាក់ព័ន្ធមិនថាតាល់តអ្នកនៅក្នុងវិស័យម្ហូបអាហារនឹងទៅធ្វើការផ្សព្វផ្សាយបានទេហើយខ្ញុំមើលឃើញថាយើងក៏បានកំពុងតែធ្វើដែរប៉ុន្តែក៏នៅមានកម្រិតដូចជាការប្រកួតប្រជែងទាក់ទងទៅនឹងម្ហូបអាហាររបស់ខ្មែរយើងហើយដោយថ្មីថ្មីនេះក៏ Chief Nak ក៏កំពុងតែមានកម្មវិធីមួយប្រកួតប្រជែងនឹងម្ហូបអាហារនឹងដូចគ្នាអញ្ចឹងខ្ញុំគិតថាគួរតែបង្កើតកម្មវិធីនឹងឲ្យបានច្រើនបន្ទាប់ពីយើងបង្កើតបានយើងរកអ្នកដែលមានស្នាដៃយងរកអ្នកដែលគាត់មាន talent ហើយគាត់មានសក្តានុពលដើម្បីយកទៅប្រកួតប្រជែងលើកម្មវិធីពិភពលោកធំធំពីព្រោះមានតែកម្មវិធីពិភពលោកធំធំទេដែលអាចជួយផ្សព្វផ្សាយពីព្រោះយើងផ្សព្វផ្សាយតែក្នុងស្រុកគឺយើងដឹងតែក្នុងស្រុកទេប៉ុន្តែបើយើងបានចូល Channel ដែលជាអន្តរជាតិដែលបានចូលជា channel អន្តរជាតិគឺការផ្សព្វផ្សាយនឹងវាកាន់ទូលំទូលាយដោយអាម៉ុករបស់យើងហ្នឹងគឺគេទទួលស្គាល់ច្រើនបើនិយាយពីអាម៉ុកគឺគេស្គាល់ហើយនៅលើទីផ្សារពិភពលោកក៏ដូចជាលើពិភពលោកទាំងមូលបើនិយាយពីហមុកគឺគេស្គាល់ខ្មែរអញ្ចឹង channel ដែលយើងគួរតែធ្វើការផ្សព្វផ្សាយវាគួរតែជា channel ដែលអន្តរជាតិព្រោះយើងចង់ផ្សព្វផ្សាយទៅអន្តរជាតិឲ្យគេស្គាល់ហើយខ្មែរយើងក៏ដូចគ្នាគឺត្រូវតែធ្វើហ្មងពីព្រោះខ្ញុំធ្លាប់ឃើញមានកម្មវិធីច្រើនដូចជាការចំអិនអាហារតាមរយៈទូរទស្សន៍អីផ្សេងៗប៉ុន្តែវាអត់និរន្តរភាពបានតែធ្វើបានមកប្រើឬក៏បានមករដូវកាលឬក៏ពីរដូវកាលក៏បាត់ទៅវិញដែរអញ្ចឹងចង់បង្កើតឲ្យមានកម្មវិធីប្រកួតប្រជែងការតាំងពិព័រណ៍ម្ហូបអាហារឲ្យច្រើនអញ្ចឹងវានឹងមានការផ្សព្វផ្សាយយ៉ាងទូលំទូលាយហើយពិសេសភ្ញៀវដែលមកនៅក្នុងប្រទេសកម្ពុជាគឺយើងផ្សព្វផ្សាយតាមរយៈពួកគាត់ពីពួកគាត់គឺជាអ្នកនាំសារដ៏សំខាន់ដែលពេលដែលគាត់បានមកដល់ស្រុកខ្មែរគាត់បានភ្លក់ម្ហូបស្រុកខ្មែរហើយគាត់នឹងនាំសារទៅវិញទៅប្រាប់បងប្អូនគាត់មិត្តភក្តិរបស់គាត់អញ្ចឹងបើសិនជាគាត់មកដល់ញ៉ាំអាម៉ុកមួយចានឆ្ងាញ់គាត់ទៅដល់អ្វីដែលគាត់អួតគាត់រៀបរាប់ប្រាប់គាត់មិត្តភក្តិរបស់គាត់គឺហៅម៉ុកហ្នឹងឯងគឺម្ហូបខ្មែរដែរអាហ្នឹងគឺជារឿងសំខាន់អញ្ចឹងគ្រប់ភាគីពាក់ព័ន្ធទាំង restaurant ទាំង hotel សន្តាគារផ្សេងៗដែលមានភ្ញៀវបរទេសមកគឺគួរតែបញ្ចូលនៅក្នុងកាឡាឌីណឺឬក្នុងពិធីជប់លៀងណាមួយគួរតែបញ្ចូលអ្វីដែលជារបស់ខ្មែរម្ហូបរបស់ខ្មែរហើយយើងប្រាប់ទៅគាត់ថានឹងជារបស់ខ្មែរនៅពេលដែលគាត់ទទួលបានរសជាតិនឹងហើយគឺគាត់នឹងផ្សព្វផ្សាយបន្តនឹងគឺជាអ្វីដែលខ្ញុំមើលឃើញថាយើងអាចធ្វើបានបាទហ្នឹងហើយខ្ញុំក៏ឃើញដែរនៅសៀមរាបឃើញមានអាជីវកម្មមួយចំនួនដែលគាត់ទៅក៏ធ្វើម្ហូបផ្សព្វផ្សាយគឺម្ហូបខ្មែរតែម្ដងអត់លក់ម្ហូបបរទេសនឹងវិជាការមួយដែលជួយផ្សព្វផ្សាយហើយក៏ឃើញថានៅបំពេញក៏ឃើញរៀបចំស្តង់ម្ហូបអាហារ street food ម្ហូបខ្មែរម្ហូបអីប៉ុន្តែគាត់ថាមិនសូវឃើញមានបរទេសចាប់អារម្មណ៍សោះអញ្ចឹងខ្ញុំមើលឃើញថាសុំកាត់បងមួយតាក់ទងទៅនឹងអ្វីដែលខ្ញុំមើលឃើញបានន័យថាពួកគាត់រៀបវាជាការផ្សព្វផ្សាយមួយដែរប៉ុន្តែ audience របស់គាត់ហើយ participant ដែលចូលរួមហ្នឹងភាគច្រើនគឺជាខ្មែរដែលគាត់យកដើម្បីខ្មែរបើវាការតាំងពីពណ៌មែនទែនជ័យស្មោះត្រង់ទៅតាការតាំងពីពណ៌ប៉ុន្តែវាជាអាជីវកម្មមកផ្នែកធំវាមិនមែនជាការផ្សព្វផ្សាយប៉ុន្តែអានឹងយើង
ពិបាកក្នុងថាគាត់ផ្សព្វផ្សាយដើម្បី business របស់គាត់អានឹងវាជារឿងដែលយើងមិនអាចបកកាយបានប៉ុន្តែគាត់ក៏មានចំណែកសំខាន់រួចទៅហើយក្នុងការផ្សព្វផ្សាយទៅតាមរយៈការតាំងពិព័រណ៍ផ្សេងផ្សេងហ្នឹងវាជារឿងដែលសំខាន់ហើយខ្ញុំគិតថាអ្វីដែលយើងកំពុងតែធ្វើយើងគួរតែធ្វើបន្តទៀតហើយនឹងប្រឹងធ្វើឲ្យវាមានប្រសិទ្ធភាពបានន័យថាបើសិនយើងចង់ផ្សព្វផ្សាយមុខមហោបមួយនេះយើងផ្សព្វផ្សាយឲ្យវាត្រូវគោលដៅណាដែលយើងចង់ផ្សព្វផ្សាយទៅលើភ្ញៀវបរទេសឬក៏ audience របស់យើងបណ្ដាញគឺថាវាចាប់ផ្ដើមចេញពីបែបហ្នឹងទៅពីការតាំងពីពណ៌ផ្សេងផ្សេងហ្នឹងទៅពីពណ៌មហោបខ្មែររបស់យើងខ្លះបរទេសក៏គាត់អត់ដែរបានដឹងសោះតែម្ដងអញ្ចឹងបើសិនជាមានការចូលរួមក្នុងការផ្សព្វផ្សាយគាត់នឹងកាន់តែដឹងទូលំទូលាយហើយគាត់នឹងអាចនាំជាព័ត៌មាននឹងទៅប្រាប់បងប្អូនរបស់គាត់មិត្តភក្តិរបស់គាត់នៅក្រៅប្រទេសបាទនឹងហើយសម្រាប់ខ្ញុំគាត់ថាយើងធ្វើក្នុងស្រុកវាជារឿងមួយដែលល្អសម្រាប់ភ្ញៀវតែបរទេសក៏សំខាន់ដែរដើម្បីគាត់យកនឹងទៅផ្សព្វផ្សាយនៅប្រទេសគាត់ផ្សេងទៀតបច្ចុប្បន្នក៏ឃើញថាភ្ញៀវទេសចរមកស្រុកខ្មែរយើងក៏ដូចជាខេត្តសៀមរាបនឹងក៏កាន់តែកើនឡើងដែរបាទអញ្ចឹងក៏យោបល់ខ្ញុំបើអាចយើងគួរតែរៀបមិចដើម្បីឲ្យconcept មួយហ្នឹងតាក់ទាញភ្ញៀវទេសចរបើណៃរៀប concept ហ្នឹងគឺសម្រាប់ទេសចរហ្មងដើម្បីឲ្យគាត់ចូលរួមក្នុងការដែលភ្លួក្នុងការដែលយកបទពិសោធន៍ពីមហោបខ្មែរអញ្ចឹងសនួរមួយទៀតថាតើបើយោបល់ពុនរាយដែលនៅក្នុងវិស័យហ្នឹងច្រើនឆ្នាំតើតើយើងគួររៀបមិចដើម្បីឲ្យ concept ការរៀបចំដូចជា food village មួយអីចឹងនៅមួយកសហគមន៍មួយហ្នឹងឬមួយកតំបន់មួយហ្នឹងឲ្យតាក់ទាញភ្ញៀវបរទេសមកចូលរួមគាត់ហូបអីចឹងអាហ្នឹងការរៀបចំបែបហ្នឹងតើយើងមានផែនការច្បាស់លាស់ហើយយើងមានពេលវេលាជាក់លាក់ហើយយើងដឹងថាតើអ្នកណាដែលយើងនិយាយបើគាត់មកហើយគាត់មានឥទ្ធិពលប៉ុន្តែមែនទែនទៅខ្ញុំមើលឃើញថាបើសិនជាយើងចង់រៀបឬក៏យើងចង់ធ្វើបែបហ្នឹងឲ្យគាត់បានភ្លក់ក្នុងការផ្សព្វផ្សាយណាយើងអាចធ្វើបានខ្ញុំគិតថាយើងអាចធ្វើបានហើយមិនថាតែខ្មែរឬក៏ជនជាតិបរទេសទេយើងអាចរៀបចំហើយយើងអាចធ្វើការផ្សព្វផ្សាយពីគុណតម្លៃពីអត្ថប្រយោជន៍របស់មហោបខ្មែររបស់យើងដើម្បីទាញចំណាប់អារម្មណ៍ដើម្បីគាត់ចូលរួមបានខ្ញុំគិតថាយើងអាចធ្វើបានក្នុងកលតិស័កឬក៏កលតិស័កណាមួយឬក៏ចំណែកណាមួយដែលដើម្បីចូលរួមក្នុងការផ្សព្វផ្សាយហើយមួយទៀតត្រឡប់ទៅវិញខ្ញុំបន្ថែមបន្តិចតាក់ទងទៅនឹងសំណួរដែលបងសួរថាធ្វើម៉េចដើម្បីផ្សព្វផ្សាយខ្ញុំគិតថា influencer នៅលើពិភពលោកមានច្រើនណាស់អ្នកដែលគាត់ review មហោបដូចយើងរាល់ថ្ងៃអ្នកដែលមានឥទ្ធិពលនៅក្នុងស្រុកហើយគាត់ផ្សព្វផ្សាយបែបក្នុងស្រុករបស់យើងប៉ុន្តែបើសិនជាយើងយកអាគំនិតនឹងហើយយើងទៅអញ្ជើញឬក៏យើងធ្វើម៉េចតាក់ទាញឲ្យ influencer ដែលគាត់មាន follower រាប់លានមួយលាន2លានអ្នកនៅលើ YouTube ហើយយើងអញ្ជើញគាត់មកដើម្បីធ្វើការភ្លក់ម្ហូបខ្មែរហើយដើម្បីឲ្យគាត់ review ពីម្ហូបខ្មែរអាម្ហូបណាដែលយើងគិតថាជាសក្តានុពលខ្ញុំគិតថាអាការផ្សព្វផ្សាយហ្នឹងវាល្អមែនទេវាមានប្រសិទ្ធភាពពីព្រោះពួកគាត់ម្នាក់យើងគិតមើលថាបើសិនជាម្នាក់មានអ្នក follower 1លានឬក៏2លានអ្នកហើយបើសិនជាយើងធ្វើ content ណាមួយឬក៏យើងចំណាយក្នុងកម្រិតណាមួយដើម្បីអាចអញ្ជើញគាត់មកបានហើយគាត់មកភ្លក់ហើយគាត់មក review មកហូបស្រុកខ្មែររបស់យើងគិតថាវាមានឥទ្ធិពលវាមានប្រសិទ្ធភាពខ្លាំងមែនទែននេះគឺជាអ្វីដែលខ្ញុំមើលឃើញបាទដូចគុណរៀងចៃមិញថាយើងអាចធ្វើបានប៉ុន្តែកន្លងមកដូចគំរោឃើញធ្វើអញ្ចឹងខ្ញុំគាត់ថាយោបល់ខ្ញុំយើងមានទីតាំងមួយល្អជាពិសេសនៅសៀមរាបតែម្ដងតែទីតាំងមួយដែលសម្បូរទៅដោយភ្ញៀវទេសចរអន្តរជាតិមកអញ្ចឹងបើយើងមានទីតាំងណាមួយល្អហើយយើងប្រមូលផ្ដុំអ្នកដែលគាត់មាន talent ហើយគាត់ចង់ផ្សព្វផ្សាយមហោបខ្មែរឆ្លាញ់មហោបខ្មែរយកទៅបង្ហាញដូចជាការមួយដែលត
ែល្អមែនទែននិយាយទៅសម្រាប់ខ្ញុំគិតទៅណាបាទអញ្ចឹងដឹងថាយើងក៏គួរតែអាចធ្វើយ៉ាងម៉េចឲ្យវាបានអានឹងសោះខ្ញុំវាជារឿងមួយ challenge ដែរប៉ុន្តែចង់ឲ្យរួមគ្នាគិតថាគេយើងគួរតែធ្វើម៉េចវាជារឿងមួយដែល challenge ពីព្រោះដោយសារដូចខ្ញុំផ្ទាល់ខ្ញុំក៏ធ្លាប់ចូលរួមការតាំងពិព័រណ៍ម្ហូបអាហារនឹងច្រើនដែរគ្រប់សឹងថាគ្រប់ event គ្រប់កម្មវិធីដែលមានការដាក់តាំងពិព័រណ៍គឺគ្រួសាររដ្ឋឆាមានមុខពីព្រោះព្យាយាមដើម្បីចង់ផ្សព្វផ្សាយប៉ុន្តែវា challenge ត្រង់ថាតើយើងទៅទាញ audience របស់គាត់នឹងឲ្យវាបានក្នុងកម្រិតណាឧទាហរណ៍ថាម៉េចឧទាហរណ៍ថាយើងធ្វើរៀបចំកម្មវិធី event មួយត្រូវការចំណាយប៉ុន្តែតើចំនួនអ្នកដែលគាត់ចូលរួមនឹងគាត់អាចចូលរួមវិលជុំបានដែរអត់ពេលខ្លះឧទាហរណ៍ថាបើកដែលបងមានប្រសាសន៍ថាបើកជា village មួយដែលជាយកតែម្ហូបខ្មែរយកតែអ្នកមានស្នាដៃឬក៏អ្នកដែលគាត់ចង់ទៅប្រមូលផ្ដុំគ្នាប៉ុន្តែសួរថាតើវិញតើយើងមានភ្ញៀវពីណាដែលអាច support គាត់បានគ្រប់ដើម្បីឲ្យគាត់រស់ពីព្រោះគាត់យកទៅគាត់ត្រូវចំណាយសັບបែបយ៉ាងអញ្ចឹងបើគាត់អត់មានចំណូលទេវាពិតណាស់វាមិនអាច sustainable សម្រាប់គម្រោងមួយនឹងបានទេប៉ុន្តែខ្ញុំគិតឃើញថាយើងនៅតែអាចធ្វើបានដោយសារតែអាចថាអ្នកដែលគាត់មានឥទ្ធិពលអាញាធិបតេយ្យពាន់ឬក៏រដ្ឋាភិបាលគាត់មានទឹកមាត់ប្រៃអាចនិយាយថាអញ្ចឹងទៅតកតងទៅនឹងតួគ្រប់តួដែលចូលមកនៅក្នុងស្រុកខ្មែរហើយអ្វីដែលខ្ញុំមើលឃើញថាវិស័យម្ហូបអាហារបើសិនជាចង់ធ្វើឲ្យខ្ញុំគិតថាវាជារឿងពិបាកប៉ុន្តែអាចធ្វើបានឧទាហរណ៍ថាបងមានគំនិតមួយថាចង់បង្កើតភូមិនឹងមួយដែលជាផលិតផលខ្មែរហើយជា challenge របស់យើងគឺយើងដឹងថាតើរោអូឌីនពីណារោអ្នកណាដែល support អញ្ចឹងបើសិនយើងសម័យមើលថាយើងបង្កើតវាបានហើយយើងរួមគ្នាបង្កើតវាប៉ុន្តែអ្នកដែលគាត់អាចមានភាគីពាក់ព័ន្ធគ្រប់តួទាំងអស់យើងអាចសុំពេលគាត់តែមួយល្ងាចឬក៏ពេលណាមួយឧទាហរណ៍ថាមួយតួគឺគាត់ពីយប់3ថ្ងៃហ្នឹងណាយើងសុំគាត់ឬក៏យើងឲ្យគាត់ add ទៅនៅក្នុងកញ្ចប់តួរបស់គាត់មានរយៈពេល2ឬក៏3ម៉ោងដើម្បីភ្ញៀវដែលមកក្នុងស្រុកខ្មែរឬក៏ក្នុងខេត្តសៀមរាបទាំងអស់គឺគាត់ត្រូវចំណាយពេលទៅនឹង2ម៉ោងឬក៏3ម៉ោងហើយយើងគិតមើលថាដូចព័ត៌មានចុងឆ្នាំនេះ5លានជាងប្រទេសកម្ពុជាទទួលបានភ្ញៀវអន្តរជាតិហើយទេសចរក្នុងស្រុក8ដណ្ដប់លានអញ្ចឹងបើសិនជាភ្ញៀវទេសចរដែលនៅក្នុងខេត្តសៀមរាបនេះគាត់ចំណាយពេលតែ2ម៉ោងដើម្បីយកគាត់អញ្ជើញគាត់ទៅនៅគាត់ចុះទៅគាត់ទិញក៏ដោយគាត់ធ្វើអីក៏ដោយយកទៅដាក់គាត់តែកន្លែងហ្នឹងគ្រប់គ្នាខ្ញុំគិតថាភូមិមួយហ្នឹងដែលជាម្ហូបស្រុកខ្មែរហ្នឹងបើសិនជាគាត់មកមួយលានអ្នកគាត់ស្គាល់ម្ហូបមួយលានអ្នកឯទោះ3ម៉ោងម្ហូបមួយមុខក៏ដោយពីរមុខក៏ដោយហើយបើគាត់មក3លានអ្នកហើយគាត់តើ3លានអ្នកមួយលានអ្នក2លានអ្នកហ្នឹងគាត់នឹងយកអាហ្នឹងទៅផ្សព្វផ្សាយពីមិត្តភ័ក្តិបងប្អូនគាត់ស្រុកប្រទេសគាត់បានប៉ុណាហើយខ្ញុំគិតថាតើបងគិតមើលសម័យមើលយើងសម័យមើលថាបើសិនជាមានទីតាំងមួយដែលល្អហើយយើងរៀបចំហើយមានភ្ញៀវទេសចរទៅកន្លែងហ្នឹងបងគិតថាបែបមិនដែរជាសកម្មមួយដែលល្អតែតាក់ទាញហើយក៏និយាយខ្ញុំផ្ទាល់ក៏ក្នុងវិស័យបដិសន្តានកិច្ចឃើញថាភ្ញៀវដូចពេលព្រឹកពេលថ្ងៃអញ្ចឹងក៏ដើរលេងទៅផ្សារទៅ community ទៅភ្នំទៅអីតែពេលល្ងាចគាត់ដឹងតែចូលមកក្រុងវិញគាត់ត្រូវទៅរកអីហូបតែអ្វីដែលគាត់ទៅរកអីហូបហ្នឹងជួនកាលគាត់ទៅភោជនីយដ្ឋានបរទេសគ្នាគាត់ចឹងទៅទៅផាប់ផឹកអីចឹងទៅតែយើងអត់ទាន់មានកន្លែងណាមួយដែលតាក់ទាញគាត់ទៅឯងពេលល្ងាចឡើងហ្នឹងអញ្ចឹងបើអាចយើងមានទីតាំងណាមួយនៅក្នុងក្រុងសំរុំធ្វើពីម្ហូបខ្មែរគុណភាពល្អដែលត្រូវស្តង់ដាបរទេសខ្ញុំជឿថាគាត់ប្រកាសជាទៅសាហើយគាត់នឹងអាចនឹងទទួលបានការម្ហូបដែលឆ្ងាញ់ពីម្ហូបខ្មែរអញ្ចឹងសង្ឃឹមថា
ថ្ងៃក្រោយទៅយើងរួមគ្នាដើម្បីធ្វើម៉េចឲ្យផ្សព្វផ្សាយពីម្ហូបអាហារខ្មែរទៅដល់ភ្ញៀវជាតិនិងអន្តរជាតិបានស្គាល់ហើយនឹងប្រកួតប្រជែងទៅដល់ជាមួយនឹងប្រទេសផ្សេងផ្សេងលើពិភពលោកបានទៀតអញ្ចឹងគេមកស្រុកខ្មែរគេនឹកឃើញថាគេចង់ញ៉ាំម្ហូបខ្មែរដែលសារម្ហូបខ្មែរល្អឆ្ងាញ់ចឹងចង់បានប៉ុណ្្នឹងចឹងអរគុណច្រើនលោកគុណនាយដែលបានចែករំលែកបទពិសោធន៍តាក់ទងជាមួយនឹងវិស័យម្ហូបអាហារនៅស្រុកខ្មែរអរគុណច្រើនអរគុណអរគុណ